កន្លែងនេះគឺជាគុកមួយដែលគេធ្វើទរណកម្មតាំងពីចាប់ដើមឆ្នាំ76ហ្មងប៉ុន្តែដល់ថ្ងៃ7មករាគឺយើងធ្វើការរំដោះហើយពេលហ្នឹងយើងមានការជួយពីសម្ដេចតេជោហ៊ុនសែនដែលលោកបានស្វាស្វែងក្នុងការរកសន្តិភាពជូនមិត្តភូមិជាតិរបស់យើងឲ្យរួចផុតពីរបបបល្ល័ង្កពូជសាសន៍ខ្មែរក្រហមនេះហើយយើងក៏បានទទួលជ័យជំនះរំដោះប្រជាជនយើងពិសេសជនរងគ្រោះដែលនៅក្នុងគុកនេះនៅក្នុងថ្ងៃទី7មករាឆ្នាំ1979ការដែលពួកខ្ញុំបានមកទីនេះគឺជាការកាន់រំលឹកឲ្យក៏ដាស់សតិទៅដល់កូនខ្មែរជំនាន់ក្រោយឲ្យស្គាល់ពីប្រវត្តិរបស់ខ្លួនឯងដូចគ្នាខ្ញុំឈ្មោះសម័យចិនម៉ាយ៉ាលីនខ្ញុំឈ្មោះសានជាតិពងមកពីសាកលវិទ្យាល័យ BLT ថ្ងៃនេះខ្ញុំជាមួយនឹងមិត្តរួមថ្នាក់និយាយទៅសិស្សឆ្នាំទី1មួយសាខាហ្មងគឺពួកខ្ញុំមកធ្វើដំណើរទស្សនកិច្ចសិក្សានៅសារមន្ទីរអ ក្រិតកម្មបល្ល័ង្កពូជសាសន៍ទួលស្លែងពួកខ្ញុំមានអារម្មណ៍ថាដិតដាមនៅក្នុងអារម្មណ៍មកបងដោយសារតែទីនេះជាទីកន្លែងប្រវត្តិសាស្ត្រដែលប្រទេសកម្ពុជាយើងបានជួបប្រទេសនៅរបបបល្ល័ង្កពិសេសដ៏សាហាវឃោរឃៅមួយដែលសម្រាប់មិនត្រឹមតែប្រជាជនស្លូតត្រង់នោះទេសម្រាប់តែកុមារជនបរទេសថែមទៀតផងកន្លែងនេះគឺជាគុកមួយដែលគេធ្វើទរណកម្មតាំងពីចាប់ដើមឆ្នាំ76ហ្មងប៉ុន្តែដល់ថ្ងៃ7មករាគឺយើងធ្វើការរំដោះហើយពេលហ្នឹងយើងមានការជួយពីសំណាក់កងទ័ពវៀតណាមហើយយើងក៏បានទទួលជ័យជំនះរំដោះប្រជាជនយើងពិសេសជនរងគ្រោះដែលនៅក្នុងគុកនេះនៅក្នុងថ្ងៃទី7មករាឆ្នាំ1979ការដែលពួកខ្ញុំបានមកទីនេះគឺជាការកាន់រំលឹកឲ្យក៏ដាស់សតិទៅដល់កូនខ្មែរជំនាន់ក្រោយឲ្យស្គាល់ពីប្រវត្តិរបស់ខ្លួនឯងដូចគ្នាខ្ញុំគិតថាអំពើទាំងអស់ហ្នឹងអត់ត្រូវកើតឡើងនៅក្នុងប្រទេសរបស់យើងទេដោយសារប្រទេសរបស់យើងមិនត្រូវការជួបនៅរបបបែបនេះថែមទៀតទេដោយសារវាសម្រាប់នៅប្រជាជនរបស់យើងរាប់លាននាក់ហើយថែមទាំងបង្អាក់នៅការអភិវឌ្ឍរបស់ប្រទេសជាតិទៅលើគ្រប់វិស័យផងដែរហើយវាជាមេរៀនមួយសម្រាប់ថ្នាក់ដឹកនាំក៏ដូចជាយុវជនចំនួនក្រោយឲ្យជៀសវាងកុំឲ្យប្រព្រឹត្តនៅអំពើទាំងនេះព្រោះអីវាជាការបំផ្លាញដល់មនុស្សជាតិហើយក៏ខុសខ្លាំងទៅលើអ ក្រិតកម្មសង្គ្រាមអ ក្រិតកម្មបល្ល័ង្កពូជសាសន៍និងទង្វើខុសខើអមនុស្សធម៌ដែលបំផ្លាញដល់មនុស្សជាតិទាំងអស់គ្នាក្នុងនាមខ្ញុំជាកូនខ្មែរមួយរូបពួកខ្ញុំពិតជាថ្លែងអំណរគុណទៅដល់ថ្នាក់ដឹកនាំពិសេសសម្ដេចតេជោហ៊ុនសែនដែលលោកបានស្វាស្វែងក្នុងការរកសន្តិភាពជូនមិត្តភូមិជាតិរបស់យើងឲ្យរួចផុតពីរបបបល្ល័ង្កពូជសាសន៍ខ្មែរក្រហមនេះហើយជាក្នុងឱកាសនេះខ្ញុំក៏សូមថ្លែងអំណរគុណដល់សាកលវិទ្យាល័យបាល់ធីអន្តរជាតិដែលបានដឹកនាំសិក្សានុសិស្សមកទស្សនកិច្ចសិក្សានៅទីតាំងមួយនេះព្រោះអីវាគឺជាឱកាសមួយដ៏ពិសេសសម្រាប់ឲ្យយើងអាចសិក្សាពីប្រវត្តិសាស្ត្រសិក្សាពីខ្លួនយើងគ្រប់គ្នាហ្មងថាយើងមានដើមកំណើតពីណាអីពីណាហើយពិសេសសិស្សានុសិស្សដែលគាត់ជាបរទេសគាត់មកសិក្សានៅសាកលយើងគាត់ក៏បានស្វែងយល់ពីប្រវត្តិសាស្ត្រប្រទេសយើងបានបន្ថែមដូចគ្នាចា៎ BLT International University, the future of global leaders.